សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ YouTube Channel Sabay Report សម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នានៅរឿងរ៉ាវរបស់ស្វាមីភរិយាមួយគូគឺប្តីរបស់គាត់បានសរសេរសម្បត្តិសំឡេងប្រពន្ធរបស់គាត់ហើយរឿងដែលគាត់សម្គាល់បំផុតនោះគឺនៅពេលដែលប្រពន្ធរបស់គាត់បានឆ្លោយតបសម្បត្តិទៅកាន់ប្តីរបស់គាត់វិញគឺធ្វើឲ្យប្តីនោះស្ទើរតែគួតឈាមស្ទើរតែចុកឈាមដោយសារតែការឆ្លោយតបយ៉ាងល្អពីប្រពន្ធរបស់គាត់ដូច្នេះប្រសិនបើអ្នកទាំងអស់គ្នាចង់ដឹងថាតើហេតុអ្វីបានជាប្តីរបស់នារីម្នាក់នោះគាត់សរសេរសម្បត្តិសំឡេងប្រពន្ធរបស់គាត់ហើយប្រសិនបើលោកអ្នកចង់ដឹងថាតើប្រពន្ធរបស់គាត់បានឆ្លោយតបទៅវិញយ៉ាងណាសម្រាប់ប្តីរបស់គាត់ដែលបានសុំគាត់លែងអូខេដូច្នេះប្រសិនបើអ្នកទាំងអស់គ្នាចង់ដឹងសូមតាមដានវីដេអូមួយនេះជាមួយខ្ញុំដូចតទៅសម្បត្តិសំឡេងប្រពន្ធជូនចំពោះប្រពន្ធធ្លាប់ជាទីស្រឡាញ់បងសរសេរសម្បត្តិមួយច្បាប់នេះទុកឲ្យអូនដោយចង់ប្រាប់អូនថាបងចាក់ចេញពីអូនជារៀងរហូតហើយបងបានធ្វើជាប្តីល្អម្នាក់សម្រាប់អូនអស់រយៈពេល7ឆ្នាំហើយហើយបងក៏គ្មានពាក្យអ្វីនឹងត្រូវនិយាយប្រាប់អូនទៀតដែរកន្លះខែចុងក្រោយនេះរឿងរ៉ាវដ៏សែនអាក្រក់ជាច្រើនបានកើតឡើងចំពោះរូបយើងទាំងពីរនាក់ថៅកែរបស់អូនបានទូរស័ព្ទមកប្រាប់បងថាអូនលាឈប់ពីការងារនៅថ្ងៃនេះដែលជារឿងមួយដែលបងមិនអាចទទួលយកបាននោះទេកន្លះខែមុននៅពេលដែលអូនត្រឡប់ពីធ្វើការវិញអូនពុំបានកត់សម្គាល់ថាបងទើបតែនឹងកាត់សក់ថ្មីធ្វើម្ហូបដែលអូនចូលចិត្តហើយអូនក៏មិនបានលកងប្រដាល់សម្រាប់ហាត់ប្រាណដែលបងទើបតែទិញថ្មីសម្រាប់រូបអូនដែរអូនញ៉ាំបាយតែមួយផ្លែតហើយចូលទៅគេងបន្ទាប់ពីអូនបានឈរមើលសាប៊ូដុសខ្លួនរបស់អូនរួចអូនមិនដែរនិយាយទៀតទេនៅពាក្យថាអូនស្រឡាញ់បងហើយអូនក៏មិនចង់គេងនៅជាមួយបងដែរដែលជាទំនាក់ទំនងជាលក្ខណៈប្តីប្រពន្ធអូនអស់ចិត្តស្រឡាញ់បងឬក៏អូនផិតក្បត់បងបងចង់បញ្ជាក់ប្រាប់អូនថាបងសុំលែងអូនហើយហើយអូនក៏មិនចាំបាច់ស្វែងរកបងដែរបងទៅឆ្ងាយហើយគឺបងទៅ West Virginia ទៅជាមួយប្អូនស្រីរបស់អូនបងសូមជូនពរដល់អូនឲ្យមានសេចក្តីសុខក្នុងជីវិតរបស់អូនពីបងអតីតប្តីអូនសេចក្តីសម្បត្តិជូនចំពោះអតីតប្តីអូនគ្មានថ្ងៃណាដែលសប្បាយចិត្តជាងថ្ងៃដែលអូនបានទទួលសម្បត្តិមួយច្បាប់នេះពីបងជាការពិតយើងទាំងពីរអ្នកពិតជាបានរៀបការជាមួយគ្នាអស់រយៈពេល7ឆ្នាំពិតប្រាកដមែនជាប្តីដែលធ្វើឲ្យខ្ញុំទឹកភ្នែកស្ទើរតែរាល់ថ្ងៃជាការពិតអូនពិតជាបានឈរមើលសាប៊ូរបស់អូនពិតមែនដែលវាមានភាពមិនប្រក្រតីចំពោះសាប៊ូនោះអូនបានដឹងថាបងបានកាត់សក់កាលពីសប្តាហ៍មុនប៉ុន្តែរឿងមួយវាបានកើតឡើងនៅក្នុងចិត្តរបស់អូននៅពេលអូនមើលបងទៅបងជាមនុស្សប្រុសដែលមានចរិតស្រីហើយរឿងនេះអូនចង់និយាយយូរហើយតែម្ដាយរបស់អូនមិនឲ្យនិយាយតែពេលនេះជាពេលដែលបងត្រូវដឹងវាហើយរឿងដែលបងបានធ្វើម្ហូបដែលអូនចូលចិត្តទុកឲ្យអូនបងបានច្រឡំរវាងអូនហើយនឹងប្អូនស្រីរបស់អូនព្រោះតែអូនបានឈប់ញ៉ាំសាច់អស់រយៈពេល7ឆ្នាំមកហើយចាប់តាំងពីយើងរៀបការរួចនិយាយរឿងកងពាក់ដៃសម្រាប់ហាត់ប្រានវិញអូនបានបកផ្លាក់តម្លៃ 49.99 សេនចាញ់ព្រោះវាកប់ជួននឹងរឿងប្អូនស្រីរបស់អូនបានខ្ចីលុយអូន50ដុល្លារកាលពីព្រឹកមិញប៉ុន្តែទោះបីជារឿងទាំងអស់នេះបានកើតឡើងហើយក៏ដោយក៏អូននៅស្រឡាញ់បងហើយអូនមានអារម្មណ៍ថាពួកយើងអាចនឹងស្វែងរកដំណោះស្រាយចំពោះរឿងទាំងនោះបានដូច្នេះហើយនៅពេលដែលអូនឈ្នះឆ្នោតរង្វាន់ធំ10លានដុល្លារអូនលាឈប់ពីការងារហើយបានទិញសម្បត្តិជនហោះពីសัญลักษณ์ដើម្បីដើរលេងជាមួយបងប៉ុន្តែនៅពេលដែលអូនមកដល់ផ្ទះអ្វីៗបានផ្លាស់ប្ដូរគ្រប់យ៉ាងគឺបងបានចាក់ចេញពីផ្ទះបាត់ទៅហើយហើយអូនក៏សង្ឃឹមថាបងនឹងទទួលបាននៅអ្វីៗគ្រប់យ៉ាងដែលបងចង់បានអូ
អូននៅមានរឿងមួយទៀតដែលអូនចង់ប្រាប់បងអូនបានសួរមេធាវីរួចហើយអំពីលុយដែលអូនឈ្នះឆ្នោតរង្វាន់ធំថាត្រូវចែកឲ្យបងឬក៏អត់មេធាវីគាត់បានបញ្ជាក់ប្រាប់អូនថាបើមើលតាមសម្បត្តិដែលបងបានសរសេរទុកឲ្យអូននោះបងមិនបាននោះទេសម្បីតែ1សេនពីអូនដូច្នេះពាក្យចុងក្រោយរបស់អូនលាហើយអតីតប្រិយអូនពីអូនធ្លាប់ជាប្រពន្ធបងខ្លាយជាអ្នកមាននិងមានសេរីភាព